ថ្ងៃនេះយើងមកបាញ់ឆ្នាំឲ្យស្រូវកងអាន់នេះគាត់កងអាន់ទី2វគ្គទី2ក៏វគ្គចុងក្រោយដែរទៅថាកាលមុនយើងបាញ់ថ្ងៃទី2ខែសីហាហើយរំលងឡើង2ខែ15ថ្ងៃហើយបានយើងបានមកបាញ់សាធិប៉ុន្តែបាញ់ហើយឃើញស្រូវវាឡើងល្អដល់ពេលយើងបាញ់កាលពីមុនហ្នឹងយើងប្រើទៅ V Planta មួយទេស្រូវគាត់ឡើងល្អឡើងល្អខ្លាំងមែនតើដល់ឥឡូវយើងមកបាញ់យើងថែម2មុខទៀតយើងថែម20 20 20ដែលយើងពេញយំហាជីកែងហ្នឹងអាកមែនដាស៊ីមនេះណាដើម្បីទី1ជំរុញការលូតលាស់វាខ្លាំងឲ្យចេញកកគូបានវែងក្រោះវាបានច្រើនមានទម្ងន់អីចឹងណាហើយម្យ៉ាងទៀតយើងប្រើកមែនដាស៊ីមនឹងចូលរួមដើម្បីអីដើម្បីកុំឲ្យវាកើតជំងឺផ្សេងផ្សេងដល់លិកកកគូដូចកើតផ្សិតកើតអីទៅលើតំណាំស្រូវយើងណាអញ្ចឹងត្រួសត្រួសដល់យើងនិយាយត្រួសត្រួសអំពីការប្រើប្រាស់ថ្នាំហ្នឹងគឺវាល្អគុណភាពល្អបានផលប្រយោជន៍ល្អហើយមានមើលស្រូវគាត់ជាក់ស្ដែងយើងបាញ់បានតែម្ដង V Planta Sod ដល់នេះបាញ់មកលើចុងក្រោយហ្មងប៉ុន្តែយើងប្រើ3មុខដូចបានរៀបរាប់អូយអូយអស់លេងមិញកំពុះមាន V Planta មាន Carbendazim សម្រាប់ការពារជំងឺព្យាបាលជំងឺហើយនឹង20 20 20ហើយយើងពេញយំថាជីកៃដើម្បីជំរុញឲ្យវាចេញកកគូបានវែងបានច្រើនណាបាទបាទឥឡូវមកជួបពុកម្ដងពុកហើយពុកតើតើមួយស្រូវនេះពុកបាញ់បាន2ដងមែនទេពុកបាទបានបាន2ដងបាទហើយតើតើមួយនឹងជីធម្មជាតិដែលពុកបន្ថែមហ្នឹងពុកបានថែមជីខ្លាំងជីសជីអីនោះពុកបានថែមអត់អត់បានទេថែមអាជីសរីរាង្គមក5 10គីឡូទេ5 10គីឡូណាពុកបាទបាទហើយស្រូវរបស់ពុកនេះទំហំប្រហែលជា50អាកាលាតាបាទបាទអូខេអញ្ចឹងនេះមានការបញ្ជាក់ពីពុកខ្ញុំបាទហើយដែលស្រូវរបស់គាត់ហ្នឹងគឺពិតជាបានប្រើប្រាស់ជាមួយនឹង V Planta ពិតប្រាកដមែនបាទមិនចេះតែពូតផោទេបងបងបាទបញ្ជាក់ដៃមែនក៏ហោះដែរហ្នឹងហើយអញ្ចឹងអត់មានអីចង់បញ្ចប់ចុងក្រោយចុងក្រោយអត់មានអីទេមានតែថាបើសម្រាប់បងប្អូនជាកសិករដែលធ្វើស្រែកដោយធ្វើដំណាំកសិកម្មផ្សេងផ្សេងដូចជាកស៊ូចន្ទីដលងអីជាដើមខែនេះពេញចន្ទីណាខែនេះខែហ្នឹងខែចន្ទីហ្នឹងហើយដើម្បីបញ្ចេញត្រួយបានល្អនេះបងប្អូនប្រើ V Planta ថ្ងៃដើម្បីការពារកុំឲ្យកើតផ្សិតផ្សេងផ្សេងគូនេះបងប្អូនប្រើ Carbendazim តាក់តងមកបានទាំងអស់ហ្នឹងហើយដើម្បីបង្កើនទិន្នផលប៉ុនយើងទេបើទិន្នផលយើងកើនយើងក៏បានចំណូលកើនតាមហ្នឹងហើយបាទបាទអញ្ចឹងអរគុណបាទបាទជម្រាបលាចា៎